ជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់ស្វាគមន៍ជាថ្មីមកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយជួបជាមួយនឹងអ្នកគ្រូកឹមសុថារីគឺជាគ្រូបង្រៀនជីវវិទ្យានៃវិទ្យាល័យព្រះស៊ីសវត្តក្នុងកម្មវិធីសាលារៀនចំនួនថ្មីចំពោះវីដេអូឃ្លីបនៅក្នុងថ្ងៃនេះគឺអ្នកគ្រូនឹងលើកឡើងនៅខ្លឹមសារពាក់ព័ន្ធជាមួយនឹងមេរៀនទី1តទៅទៀតគឺ ADN ជាតម្រូវព័ត៌មានសេណេតិចដែលស្ថិតនៅក្នុងចំពោះទី5គឺព័ត៌មានសេណេតិចនឹងការសម្ដែងនៃ Zen អញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាបានទស្សនានៅវីដេអូឃ្លីបមួយនេះចប់អ្នកគ្រូសង្ឃឹមថាពួកយើងនឹងមានលទ្ធភាពគឺកណនាចំនួនជុំឬក៏យើងហៅថារង្វេលឬក៏យើងហៅថាស្ពាឬក៏ជំហានរបស់ម៉ូលេគុល ADN ទី2គឺយើងនឹងមានលទ្ធភាពក្នុងការកណនារកចំនួនសម្ព័ន្ធគីមីរបស់ម៉ូលេគុល ADN ចំពោះសារៈសំខាន់សម្រាប់អ្នកសិក្សាវិញគឺយើងនឹងអាចស្វែងយល់ពីចំនួនស្ពាស្វែងយល់ពីអីគេទៅរង្វេលស្វែងយល់ពីអីគេទៅជុំឬក៏ជំហានរបស់ម៉ូលេគុល ADN ទី2គឺយើងនឹងអាចស្វែងយល់ពីសម្ព័ន្ធគីមីនិងទម្រង់របស់ម៉ូលេគុល ADN អញ្ចឹងមុននឹងយើងចូលទៅដល់ខ្លឹមសារនៃមេរៀនរបស់អ្នកគ្រូគឺអ្នកគ្រូមានរូបភាពចង់បង្ហាញពួកយើងតើពួកយើងមានចាំទេរូបភាពដែលយើងបានឃើញនេះណាចាអញ្ចឹងយើងឃើញថានេះគឺមានអក្សរ P នេះគឺមានអក្សរ S នេះគឺមានអក្សរ T ចាយើងមើលមាន3បង្គំ1 P នេះ P S នេះនិង3គឺ T អានេះមួយទៀតដែរតើពួកយើងអាចប្រាប់ឆ្លើយប្រាប់អ្នកគ្រូបានអត់ថាបង្គំទាំងពីរនេះនេះប៉ុណ្ណឹងណាអានេះទៀតហ្នឹងណា P ហ្នឹងគេហៅថាអីមានចាំទេចាគឺគេហៅថាគឺជាណុយក្លេអូទីតមែនអត់ដែលណុយក្លេអូទីតមួយគឺបង្កឡើងពីបណ្ដុំផូស្វាតមួយម៉ូលេគុលគឺ H3PO4 អញ្ចឹងយើងតាំងដល់អក្សរ P ចាមានស្ករដេអុកស៊ីរីបូណុយក្លេអូទីតចាដែលយើងហៅថាសំទោសមានស្ករដេអុកស៊ីរីបូដែលយើងហៅថា Sugar អញ្ចឹងគឺយើងតាំងដល់អក្សរ Sនឹងយើងមានបាសូតដែលបាសូតនេះគឺជាបាសូតប្រភេទទីមីនអញ្ចឹងណុយក្លេអូទីតមួយនេះគឺគេហៅថាណុយក្លេអូទីតប្រភេទទីមីនដោយសារតែវាមាននៅបាសូតទីមីនដូចគ្នាដែរចាយើងឃើញថានេះគឺជាណុយក្លេអូទីតមួយទៀតគឺមានបង្គំមានបណ្ដុំផូស្វាតមានស្ករដេអុកស៊ីរីបូសនិងមានបាសូតប្រភេទហ្គានីនណុយក្លេអូទីតមួយនេះគឺយើងហៅថាណុយក្លេអូទីតហ្គានីនចាចំណែកខាងលើខាងក្រោមគឺអ្នកគ្រូអត់និយាយទេអញ្ចឹងយើងមើលណុយក្លេអូទីតទាំងពីរនេះនៅលើចង្វាក់មួយខាងរបស់ ADN យើងដឹងហើយថា ADN គឺបង្កឡើងពីណុយក្លេអូទីតពីរច្រវាក់បំពេញគ្នាចាអញ្ចឹងពីណុយក្លេអូទីតមួយទៅកាន់ណុយក្លេអូទីតមួយគឺវាត្រូវការការភ្ជាប់គ្នាដែរដែលសម្ព័ន្ធនោះគឺយើងនឹងទៅសិក្សានៅក្នុងវីដេអូឃ្លីបនេះតែម្ដងគឺជាសម្ព័ន្ធដែលភ្ជាប់ពីណុយក្លេអូទីត1ទៅណុយក្លេអូទីត1ទៀតក្នុងច្រវាក់មួយខាងរបស់ ADN ត្រង់ទីតាំងឯគេយើងមើលស្ករដេអុកស៊ីរីបូសទៅបណ្ដុំផូស្វាតចា៎អញ្ចឹងនេះគឺជារូបអីគេទៅចា៎គឺជាណុយក្លេអូទីតច្រវាក់មួយខាងត្រូវអត់អញ្ចឹងអ្នកគ្រូមានណុយក្លេអូទីតច្រវាក់មួយខាងទៀតអញ្ចឹងវាបំពេញគ្នាទៅវិញទៅមកអញ្ចឹងយើងឃើញថាណុយក្លេអូទីតពីច្រវាក់មួយខាងនេះទៅច្រវាក់មួយខាងនេះក៏វាត្រូវការបំពេញគ្នាដែរ
ដោយសម្ព័ន្ធនេះដែលយើងនឹងសិក្សានៅលើវីដេអូក្រោយទៀតចា៎អញ្ចឹងយើងចូលទៅដល់ខ្លឹមសារនៃសំណួរចាអ្នកគ្រូសូមមានសំណួរមួយសួរទៅកាន់គ្នាយើងពាក់ព័ន្ធជាមួយនឹងរូបភាពដែលអ្នកគ្រូបានបង្ហាញមិញហ្នឹងណាចាអញ្ចឹងយើងមើលទាំងអស់គ្នាលេខ1តើមួយរង្វេលមានប៉ុន្មាននុយក្លេអូទីតអញ្ចឹងយើងមានពេលកាត់រយៈពេល30វិនាទីហើយជម្រើសរបស់អ្នកគ្រូក៏មាន4ដែរដើម្បីពួកយើងជ្រើសណាចាតើមួយរង្វេលមានប៉ុន្មាននុយក្លេអូទីតយើងមានកគឺ1ខ10ក20និងខគឺ40ចាដោយចំណងជើងរបស់ខ្លឹមសារដែលអ្នកគ្រូបានបង្ហាញគឺយើងនឹងនិយាយអំពីរង្វេលអញ្ចឹងយើងនឹងសិក្សាថាតើមួយរង្វេលនៃ ADN នោះវាបង្កឡើងពីនុយក្លេអូទីតចំនួនប៉ុន្មានពួកយើងមានចម្លើយមែនអត់ចាអញ្ចឹងចម្លើយគឺជាចម្លើយកគឺ20នុយក្លេអូទីតចំណាយឯ1 10 40អត់ត្រូវទេចាអញ្ចឹងមួយរង្វេលគឺមាន20នុយក្លេអូទីតយើងមើលទៅលើការបកស្រាយអញ្ចឹងនេះគឺជារូបតំណាង ADN ចាយើងឃើញថាមួយជុំគឺស្មើនឹងមួយរង្វេលស្មើនឹងមួយស្ពាស្មើនឹងមួយចំហៀនមានន័យថាម៉េចអញ្ចឹងមានន័យថាជុំឬក៏រង្វេលឬក៏ស្ពាឬក៏ចំហៀនហ្នឹងគឺជារបស់តែមួយទេគ្រាន់តែថាឈ្មោះខុសគ្នាចាអញ្ចឹងមួយជុំស្មើនឹងមួយរង្វេលស្មើនឹងមួយស្ពាស្មើនឹងមួយចំហៀនបើសិនជាយើងគិតមើលទៅមួយជុំនៅក្នុងរូបដែលអ្នកគ្រូបង្ហាញនេះណាចាគឺពីត្រឹមនេះរហូតមកដល់ត្រឹមនេះមិនមែនត្រឹមនេះមកត្រឹមនេះទេចាអញ្ចឹងយើងមើលតើមាន20នុយក្លេអូទីតមែនអត់ចាយើងមើលនេះគូត្រូវអត់គឺយើងឃើញថាអាដេនីនបំពេញជាមួយនឹងទីមានអញ្ចឹងគឺនុយក្លេអូទីតមួយគូអញ្ចឹង2 4 6 810រាប់ជាមួយអ្នកគ្រូណា12 14 16 18 20ចាអញ្ចឹងមានន័យថាពីត្រឹមនេះបន្តត្រឹមនេះគឺ1ចំឬក៏1រង្វេលឬក៏1ស្ពាឬក៏1ចំហៀនហើយ1ចំហៀនគឺស្មើនឹងប្រមាណនុយក្លេអូទីតទៅចាគឺ20នុយក្លេអូទីតស្មើនឹងប្រមាណគូនុយក្លេអូទីតគឺ10គូនុយក្លេអូទីតក៏បានដែរចាអញ្ចឹងយើងទៅមើលបន្តទៀតចាប្រសិនបើ ADN 1មាននុយក្លេអូទីតសរុបចាអញ្ចឹងយើងទៅលើការអនុវត្តគេរកចំនួនឯគេទៅគឺចំនួនជុំចំនួនស្ពាចំហៀនឬក៏រង្វេលនឹងឯងចាយើងមើលបំរាប់របស់គេបើ ADN 1មាននុយក្លេអូទីតសរុបចំនួនប៉ុន្មានទៅគ្នាយើងចាយើងមើលទាំងអស់គ្នាណាគឺប្រមាណទៅយើងរាប់មើលចាអ្នកគ្រូហាប់សូនឲ្យហ្មងណារាយ10 100 1000 10000 100000ចាក្លោយើងនៅឆ្ងាយពេលពិបាករាប់អញ្ចឹងណាចាអញ្ចឹងគឺមាន400000 50000នុយក្លេអូទីតសំណួររបស់គេតើ ADN នេះមានប៉ុន្មានជុំចាអញ្ចឹងយើងទៅមើលការបកស្រាយរបស់គេអញ្ចឹងយើងវិចារមកដល់មួយជុំគឺមាន20នុយក្លេអូទីតចុះអាហ្នឹងគឺយើងអត់ចោលទេណាចាដោយមួយជុំមាន20នុយក្លេអូទីតអញ្ចឹងនោះចំនួនជុំគឺស្មើនឹងអឹមធំចែកនឹង20ចាអឹមធំគឺជាអីទៅគឺជាចំនួននុយក្លេអូទីតសរុបមែនអត់ចាអញ្ចឹងយើងចែកនឹង20អញ្ចឹងយើងបានចំនួនជុំគឺស្មើនឹងចំនួននុយក្លេអូទីតសរុបរបស់យើងនេះ45000នេះចាចែកនឹង20ចម្លើយរបស់យើងគឺឃើញមែន
អញ្ចឹងចម្លើយគឺចំនួនចំស្មើនឹងចំនួនចំហៀនស្មើនឹងចំនួនរង្វេលស្មើនឹងចំនួនស្ពាស្មើនឹងចំនួនប៉ុណ្ណឹងទៅចារាយ10 100 1000 22500ស្ពាចាដោយសារតែគេរកចំនួនចំអញ្ចឹងយើងត្រូវយកអំធំនេះចែកនឹង20ចាតោះនេះអញ្ចឹងអ្នកគ្រូសូមបញ្ជាក់បន្តិចប្រសិនបើនៅក្នុងសំណួរនៅក្នុងលំហាត់គេសួររកចំនួនចំគណៈរបស់យើងក៏គិតជាចំដែរកន្លែងនេះអ្នកគ្រូដាក់កន្លែងនេះគឺចង់ឲ្យយើងចាប់អារម្មណ៍តិចថាបើសិនជាគេសួររកចំនួនចំគឺយើងឆ្លើយជាចំអ្នកគ្រូដាក់កន្លែងនេះគឺអត់ត្រូវទេរងវេលណាចាអញ្ចឹងគឺអ្នកគ្រូដាក់ដោយចេតនាបើសិនជាគេសួររកចំនួនចំទោះបីជាវាជារបស់តែមួយក៏ដោយឆ្លើយថាស្ពានណាអញ្ចឹងគឺចំនួនចំសរុបរបស់ ADN គឺ22500ចំចាហើយយើងក៏មិនចាំបាច់ឆ្លើយវែងចំនួនចំស្មើនឹងចំនួនចំហៀនស្មើនឹងចំនួនរង្វេលស្មើនឹងចំនួនស្ពាដែរមិនចាំបាច់ឆ្លើយវែងអញ្ចឹងទេចំនួនចំរបស់ ADN គឺស្មើនឹង22500ចំខ្នាតនេះគឺគិតជាចំគេសួររកចំខ្នាតគិតជាចំចុះប្រសិនបើគេគិតជារង្វេលសុំទោសប្រសិនបើគេសួររករង្វេលគឺខ្នាតរបស់យើងគឺគិតជាអីដែរចាគឺរង្វេលអរគុណតើពួកយើងតើអត់អ្នកគ្រូជឿថាតើអត់ទាំងអស់គ្នាណោះចាអញ្ចឹងយើងទៅមើលបន្តទៀតនេះគឺយើងបច្ច្រាស់មកវិញណោះចាបើសិនជា ADN 1គឺមាន120ជុំអញ្ចឹងគេប្រាប់ជាជុំវិញម្ដងតើ ADN នេះមាននុយក្លូទីតសរុបប៉ុន្មានអញ្ចឹងមានន័យថាគេរកអសអីគេទៅអសអំធំមែនអត់គឺជាចំនួននុយក្លូទីតសរុបយើងពិចារធម្មតាចាដោយមួយជុំមាន20នុយក្លូទីតនោះចំនួនជុំគឺស្មើនឹងអំធំចែកនឹង20ចាអញ្ចឹងយើងបានអំធំចែកនឹង20ហើយយើងទាញរកមកចំនួននុយក្លូទីតគឺស្មើនឹងចំនួនចំគុណនឹង20វិញចាចំនួនចំគុណនឹង20អឺតាមរយៈសមីការនេះតើយើងអាចទាញរកចំនួននុយក្លូទីតសរុបអំធំនឹងបានអត់ចាអញ្ចឹងយើងមើលនេះចំនួនចំស្មើនឹងអំធំចែកនឹង20អញ្ចឹងកន្លែងនេះគឺចែកមែនអត់ចាអំធំនេះយើងទុកនៅដដែលបោះទៅកន្លែងនេះគឺទៅជាគុណវិញអញ្ចឹងយើងបានអំធំស្មើនឹងចំនួនចំគុណនឹង20ណាចានេះនៅក្នុងចម្លើយរបស់អ្នកគ្រូណាយើងមានរូបមន្តដំបូងឡើយគឺចំនួនចំស្មើនឹងអំធំចែកនឹង20នាំឲ្យចំនួននុយក្លូទីតសរុបគឺស្មើនឹងចំនួនចំគុណនឹង20ណាចាអូខេអញ្ចឹងយើងតទៅទៀតដោយសារតែយើងរកចំនួននុយក្លូទីតសរុបអញ្ចឹងយើងបានចំនួនចំរបស់យើងគឺមាន120ចំគុណជាមួយនឹងចំនួននុយក្លូទីត20ហ្នឹងអញ្ចឹងយើងបានប្រមាណទៅចាគឺ2400នុយក្លូទីតនេះគឺជាចម្លើយមិនដែររកឃើញអំធំស្មើនឹង2400នុយក្លូទីតដោយអ្នកគ្រូអត់បើសិនជាដូចត្រូវហើយតែប្រសិនបើអត់ទាន់ដូចទេយើងមើលទៅលើវីដេអូនេះម្ដងទៀតណាចាអញ្ចឹងអ្នកគ្រូក៏មានសំណួរទី2ដែរគឺពាក់ព័ន្ធជាមួយនឹងសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូទីត1ទៅនុយក្លូទីត1ទៀតនៅលើច្រវាក់ម្ខាងហ៎ចាដោយរូបដែរអ្នកគ្រូបានបង្ហាញណាចាអញ្ចឹងយើងស្គាល់ឈ្មោះថាសម្ព័ន្ធហ្នឹងគឺជាសម្ព័ន្ធអីគេលេខ2សម្ព័ន្ធដែលភ្ជាប់ពីនុយក្លូទីត1ទៅនុយក្លូទីត1ទៀតនៅលើច្រវាក់ម្ខាងអត់ឆ្លងច្រវាក់ទេគឺភ្ជាប់ពីនុយក្លូទីត1
ទៅនុយក្លូរទីតមួយទៀតនៅលើច្រវាក់ម្ខាងម្ខាងណាចាយើងមានជម្រើសចំនួន4កសម្ព័ន្ធគីមីសម្ព័ន្ធនោះគឺមានឈ្មោះថាសម្ព័ន្ធគីមីណាខសម្ព័ន្ធកូបាឡង់កសម្ព័ន្ធអ៊ីដ្រូសែននិងខគឺចម្លើយកនិងខអញ្ចឹងថាតើសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូរទីត1ទៅនុយក្លូរទីត1ទៀតនៅលើច្រវាក់ម្ខាងម្ខាងនោះគេហៅថាសម្ព័ន្ធអីគេតោះយើងមានចម្លើយមែនអត់អញ្ចឹងគឺជាចម្លើយខចម្លើយកនិងខចាមានន័យថាម៉េចកខហ្នឹងគឺជាសម្ព័ន្ធកហ្នឹងគឺសម្ព័ន្ធគីមីខគឺសម្ព័ន្ធកូវាឡង់ចាអញ្ចឹងគឺមានន័យថាសម្ព័ន្ធគីមីនិងសម្ព័ន្ធកូវាឡង់គឺជារបស់តែមួយក្រន់តែថាឈ្មោះវាពីរផ្សេងគ្នាមានន័យថាម៉េចទៀតសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូរទីត1ទៅនុយក្លូរទីត1ទៀតនៅលើច្រវាក់ម្ខាងម្ខាងគឺយើងហៅថាសម្ព័ន្ធគីមីឬសម្ព័ន្ធកូវាឡង់ចាឥឡូវយើងទៅមើលការបកស្រាយចាយើងមើលការបកស្រាយទាំងអស់គ្នាអញ្ចឹងនេះគឺជានុយក្លូរទីតនៅលើច្រវាក់ម្ខាងត្រូវអត់ហើយនេះគឺជានុយក្លូរទីតនៅលើច្រវាក់ម្ខាងទៀតចាបន្តមកទៀតយើងមើលនេះសម្ព័ន្ធនេះគឺយើងអត់និយាយទេដែលអ្នកគ្រូនឹងដែលអ្នកគ្រូបានប្រាប់ថាយើងនឹងនិយាយនៅក្នុងវីដេអូក្រោយណាអញ្ចឹងសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូរទីត1ទៅនុយក្លូរទីត1នៅលើច្រវាក់ម្ខាងម្ខាងមានន័យថាខាងនេះមួយទៀតណាគឺគេហៅថាសម្ព័ន្ធសម្ព័ន្ធអីគេទៅចាគឺសម្ព័ន្ធគីមីឬក៏យើងហៅថាសម្ព័ន្ធកូវាឡង់យើងទៅមើលមួយណាចាយើងកំណត់នៅនុយក្លូរទីតមកនេះនុយក្លូរទីតនេះចានេះយើងមើលមានបណ្ដុំផូស្វាតមានស្ករដេអុកស៊ីរីបូមានបាអាសូតប្រភេទទីមីនអញ្ចឹងយើងបាននុយក្លូរទីតនេះប្រភេទទីមីននេះគឺអីទៅនុយក្លូរទីតប្រភេទហ្គានីនអញ្ចឹងអាពីរហ្នឹងវាត្រូវការសម្ព័ន្ធភ្ជាប់គ្នាអញ្ចឹងសម្ព័ន្ធពណ៌ទឹកសមុទ្រនេះចាសម្ព័ន្ធពណ៌ទឹកសមុទ្រនេះគឺយើងហៅថាសម្ព័ន្ធអីទៅចាគឺសម្ព័ន្ធគីមីឬក៏សម្ព័ន្ធកូវាឡង់នេះពណ៌ទឹកសមុទ្រនេះអានេះអ្នកគ្រូគូបន្ថែមពីលើទៅឲ្យយើងចាប់អារម្មណ៍ថាវាគឺជាសម្ព័ន្ធគីមីចាអញ្ចឹងនៅក្នុងរូបភាពនេះតើយើងអាចឃើញសម្ព័ន្ធគីមីចំនួនប៉ុន្មាន3ចាគឺសម្ព័ន្ធពណ៌ទឹកសមុទ្រនេះមួយភ្ជាប់ពីនុយក្លូរទីតនេះមកនេះសម្ព័ន្ធនេះមួយទៀតភ្ជាប់ពីនុយក្លូរទីតនេះមកនេះទៀតសម្ព័ន្ធពណ៌ទឹកសមុទ្រនេះមួយទៀតណាគឺភ្ជាប់ពីនុយក្លូរទីតនេះមកកាន់នុយក្លូរទីតខាងក្រោមនេះចាអញ្ចឹងតាមរយៈរូបភាពយើងឃើញថានុយក្លូរទីតគឺមានប៉ុន្មាននៅក្នុងនេះដែលយើងឃើញកតុយវាអានេះអត់ពេញលេងប៉ុន្តែយើងគិតថានុយក្លូរទីតមួយដូចថាវាទៅខាងលើអញ្ចឹងណាចាអញ្ចឹងយើងឃើញថានុយក្លូរទីត1 2 3ខាងក្រោមមួយទៀត4នុយក្លូរទីត4នៅលើច្រវាក់ម្ខាងរបស់ម៉ូលេគុល ADN ភ្ជាប់គ្នាដោយសម្ព័ន្ធគីមីហ្មងទៅចាយើងឃើញ1 2 3នុយក្លូរទីត4ភ្ជាប់គ្នាដោយសម្ព័ន្ធគីមី3ចុះបើសិនជាអ្នកគ្រូមាននុយក្លូរទីត10តើភ្ជាប់គ្នាដោយសម្ព័ន្ធគីមីហ្មង9ត្រូវអត់អញ្ចឹងចំនួនសម្ព័ន្ធគីមីគឺតិចជាងចំនួននុយក្លូរទីត1ចាយើងគិតទៅលើច្រវាក់ម្ខាងអ្នកគ្រូទីហងងីបើសិនជាពួកយើងមានខ្សែចំនួន2កណាត់អ្នកគ្រូចង់ឲ្យខ្សែទាំង2ហ្នឹងគឺជាប់គ្នាប៉ុន្តែមិនមែនជាប់មុខខ្លាយជារៀងរង្វង់ទេណាចាគ្រាន់តែជាប់គ្នាទៅជាខ្សែមួយដែលត្រង់ខ្សែ2កណាត់ណាតើពួកយើងត្រូវចងប្រមាណដងប្រកាសជាមួយដងឯងចុះប្រសិនបើអ្នកគ្រូមានខ្សែ3កណាត់វិញតើពួកយើងត្រូវចងវាប្រមាណដង2ដងចឹងមានន័យថាចំនួនខ្សែហើយនឹងចំនួនចំណងគឺចំនួនចំណងតិចជាងចំនួនខ្សែគឺ1ដូចគ្នាដែរ
នុយក្លូទីតនៅច្បាប់ម្ខាងចាគឺច្រើនជាងសម្ព័ន្ធគីមីនៅលើច្បាប់ម្ខាងគឺមួយឬក៏យើងនិយាយថាសម្ព័ន្ធគីមីនៅច្បាប់ម្ខាងនេះគឺតិចជាងចំនួននុយក្លូទីតនៅលើច្បាប់ម្ខាងគឺចំនួន1ណាចាអញ្ចឹងយើងមើលកន្លែងនេះទាំងអស់គ្នាចាសម្ព័ន្ធគីមីឬក៏សម្ព័ន្ធកូវាឡង់គឺជាសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូទីត1ទៅនុយក្លូទីត1ទៀតត្រង់ទីតាំងស្ករស្ករអីគេទៅចាគឺស្ករដេអុកស៊ីរីបូនៃនុយក្លូទីត1ទៅបណ្ដុំផូស្វាតនៃនុយក្លូទីត1ទៀតនៅលើច្រវាក់ម្ខាងម្ខាងអត់ឆ្លងច្រវាក់ទេចាអញ្ចឹងនៅលើច្រវាក់ម្ខាងម្ខាងនុយក្លូទីត2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1អញ្ចឹងយើងមើលនេះគឺជានុយក្លូទីតនៅលើច្រវាក់ម្ខាងនេះចា5ព្រីម3ព្រីមនៅលើច្រវាក់ម្ខាងឯងអ្នកគ្រូអត់លើកច្រវាក់ទាំងអស់ទេគឺច្រវាក់ម្ខាងអញ្ចឹងយើងមើលសម្ព័ន្ធគីមីនឹងគឺជាសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូទីត1នេះមកកាន់នុយក្លូទីត1នេះត្រង់ទីតាំងចាស្ករដេអុកស៊ីរីបូសមកបណ្ដុំផូស្វាតអញ្ចឹងយើងឃើញថាសម្ព័ន្ធពណ៌ទឹកសមុទ្រនេះ1 2 3 4 5 6 7នេះចាសម្ព័ន្ធពណ៌ទឹកសមុទ្រហ្នឹងណាគឺជាសម្ព័ន្ធគីមីឯងអញ្ចឹងយើងកំណត់មើលទៅឃើញយ៉ាងម៉ែនចាហើយគេនិយាយថាម៉េចទៀតនុយក្លូទីត2គឺភ្ជាប់គ្នាដោយសម្ព័ន្ធគីមីឬក៏យើងហៅថាសម្ព័ន្ធកូវាឡង់គឺ1អញ្ចឹងមើលនេះនុយក្លូទីត2ភ្ជាប់គ្នាដោយ1 2ភ្ជាប់1 2ភ្ជាប់1ចាអញ្ចឹងគឺយើងបានអីគេបានសម្ព័ន្ធគីមីហ្នឹងគឺតិចជាងនុយក្លូទីតច្បាប់ម្ខាងគឺ1ចំណុចណាអញ្ចឹងយើងសាកល្បងរាប់ទាំងអស់គ្នាអ្វីដែលយើងឃើញនៅក្នុងនុយក្លូទីតនេះណានៅក្នុងច្បាប់ម្ខាងរបស់ ADN ហ្នឹងយើងឃើញអីខ្លះឥឡូវសាករាប់នុយក្លូទីតទាំងអស់គ្នាជាមួយនឹងអ្នកគ្រូ1 2 3 4 5 6 7ចាអញ្ចឹងយើងឃើញនុយក្លូទីតច្បាប់ម្ខាងគឺយើងតាំងដោយអឹមលើ2មែនអត់យើងរាប់មកគឺស្មើនឹង7ត្រូវទេអញ្ចឹងយើងបានសម្ព័ន្ធគីមីច្រវាក់ម្ខាងដែរគឺស្មើនឹងអឹមលើ2 11អញ្ចឹងយើងបាន6សម្ព័ន្ធចាដោយសារអ្នកគ្រូបានចៃឯងហើយអ្វីដែលអ្នកគ្រូក៏បានបង្ហាញដែរគឺសម្ព័ន្ធគីមីវាតិចជាងនុយក្លូទីតច្បាប់ម្ខាងគឺ1ចំណុចចុះប្រសិនបើយើងមានសម្ព័ន្ធសំទោសប្រសិនបើយើងមាននុយក្លូទីតច្បាប់ម្ខាង100សម្ព័ន្ធគីមីមានប៉ុន្មានចាសម្ព័ន្ធគីមីច្បាប់ម្ខាងប្រកាសជាមាន99ទេមែនអត់ចាចុះអ្នកគ្រូមានប៉ុណ្ណឹងនេះយើងរាប់ទៅ1 2 3 4 5 6ចាចូលមកដល់លំហាត់អនុវត្តចាយើងមើលលំហាត់របស់គេបើ ADN 1មាននុយក្លូទីតសរុបចំនួនប៉ុន្មានទៅរាយ100,000 60,000នុយក្លូទីតតើ ADN នេះមានសម្ព័ន្ធគីមីសរុបប៉ុន្មានចានេះគឺមិនមែនរោគសម្ព័ន្ធគីមីច្បាប់ម្ខាងទេគឺរោគសម្ព័ន្ធគីមីសរុបអញ្ចឹងគណនាចំនួនសម្ព័ន្ធគីមីសរុបនឹងដោយនៅលើច្បាប់ម្ខាងម្ខាងចានេះគឺជារបៀបវិចារណានុយក្លូទីត2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1ហើយ ADN គឺមាន2ច្បាប់នុយក្លូទីតត្រូវអត់ចាអញ្ចឹងនៅពេលដែលយើងវិចារោគសម្ព័ន្ធគីមីសរុបគឺយើងវិចារពីបន្ទាត់ហ្នឹងគឺយើងអត់ភ្លេចទេយើងវិចារពីបន្ទាត់ហ្នឹងណាចាអញ្ចឹងគេបានចំនួនសម្ព័ន្ធគីមីសរុបហ្នឹងគឺស្មើនឹងសម្ព័ន្ធគីមីច្បាប់ម្ខាងបូកជាមួយនឹងសម្ព័ន្ធគីមីច្បាប់ម្ខាងដែលសម្ព័ន្ធគីមីច្បាប់ម្ខាងគឺយើងមានអឹមលើ2 11មិនទៀត
បូកជាមួយនឹងអំលើ2ដក1ចាយើងបាននេះគេអំលើសំតអំលើ2ដក1អញ្ចឹងមកអញ្ចឹងយើងបានអំលើ2ដក1បូកជាមួយនឹងអំលើ2ដក1យើងបានចំនួនសម្ព័ន្ធគីមីសរុបគឺស្មើនឹងអំធំដក2ចាដក2មិនទៅអញ្ចឹងយើងមើលមកកណាត់បូកជាមួយនឹងមកកណាត់ចាអំលើ2បូកជាមួយនឹងអំលើ2យើងបាន2អំលើ2បើស្អីយើងនិយាយឲ្យស្រួលមកកណាត់បូកជាមួយនឹង1កណាត់ទៀតបាន1ពេញលេញពាក់កដាលបូក1ពាក់កដាលទៀតបាន1ពេញលេញចាអញ្ចឹងគឺអំលើ2បូកជាមួយនឹងអំលើ2គឺបាន2អំលើ2ចា2សំរួលនឹង2គឺបានអំនេះដក1បូកជាមួយនឹងដក1គឺបានដក2អញ្ចឹងសម្ព័ន្ធគីមីសរុបគឺស្មើនឹងអំធំដក2ដែលអំធំនេះគឺជាចំនួនសម្ព័ន្ធសំតោដែលអំធំនេះគឺជាចំនួននុយក្លូអូទីតសរុបហើយយើងដក2ចាញ់ណាចាអញ្ចឹងអ្នកគ្រូឧទាហរណ៍ប្រសិនបើអ្នកគ្រូមាននុយក្លូអូទីតសរុបចំនួន500ឧទាហរណ៍ណាអញ្ចឹងយើងបានអ្នកគ្រូនិយាយគេមិនចាស់គឺនុយក្លូអូទីតសរុបមាន500ណាតាមមានសម្ព័ន្ធគីមីសរុបហ្មងចាប្រកាសជា500ដក2មែនអត់គឺ498ចាតើណត់អូខេអញ្ចឹងយើងបានអាហ្នឹងនេះអំលើ2បូក1អំលើ2បានអំចាហើយដក1បូកជាមួយដក1គឺយើងបានដក2ខ្លាញ់ហ្នឹងគឺមានប៉ុណ្ណឹងណាចាអញ្ចឹងយើងមានសម្ព័ន្ធគីមីសរុបប្រសិនបើអ្នកគ្រូមានសម្ព័ន្ធសំតោះយើងមើលកន្លែងនេះចាប្រសិនបើអ្នកគ្រូមានស្អីគេនេះ6,000ហើយគេចាគឺជានុយក្លូអូទីតសរុបណាចាគឺយើងតាំងដោយអំ12អញ្ចឹងមានន័យថាកន្លែងហ្នឹងគឺគេរកចំនួនសម្ព័ន្ធគីមីនេះចាសម្ព័ន្ធគីមីសរុបគឺស្មើនឹងអំធំ12គឺស្មើនឹងប៉ុន្មានទៅចារាយ100,000 59,998សម្ព័ន្ធគណៈពេលដែលនុយក្លូអូទីតសរុបគឺមាន60,000ណាចាអរគុណអញ្ចឹងអ្នកគ្រូមានឧទាហរណ៍បង្ហាញពួកយើងប៉ុណ្ណឹងហើយវីដេអូឃ្លីបរបស់អ្នកគ្រូក៏ចិត្តមកដល់ទីបញ្ចប់ដែរយើងចូលមកដល់ខ្លឹមសារសង្ខេបមួយជុំស្មើនឹងមួយរង្វេស្មើនឹងមួយស្ពាស្មើនឹងមួយចំហៀនស្មើនឹង20នុយក្លូអូទីតឬក៏យើងគិតជាប្រវែងគឺស្មើនឹង 3.4 ណាណូម៉ែត្រចាសម្ព័ន្ធគីមីឬក៏យើងហៅថាសម្ព័ន្ធកូវឡង់ហ្នឹងគឺជាសម្ព័ន្ធដែលភ្ជាប់ពីនុយក្លូអូទីត1ទៅនុយក្លូអូទីត1ទៀតត្រង់ទីតាំងចាស្គរនៃនុយក្លូអូទីត1ទៅបណ្ដុំផូស្វាតនៃនុយក្លូអូទីត1ទៀតនៅលើច្វាក់ម្ខាងម្ខាងអត់ឆ្លងច្វាក់ទេចាមានប៉ុណ្ណឹងណាហើយវីដេអូឃ្លីបរបស់អ្នកគ្រូក៏បានមកដល់ទីបញ្ចប់ដែរអរគុណច្រើនលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់និងទស្សនានៅវីដេអូឃ្លីបមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា